មៃដើម្បីឲ្យពួកគេទទួលបានជាមួយអតិថិជននៅការទំនុកចិត្តផងដែរយើងបន្តនៅរឿងរ៉ាវមួយទៀតដែលជាបទយការៀបរៀងដោយលោកអៀនឈឹងនេះតាក់ទងទៅនឹងសហគ្រិនកម្ពុជាមួយរូបបានចូលរួមអភិវឌ្ឍនិងជំរុញធ្វើយ៉ាងណាឲ្យប្រជាជនកម្ពុជាទទួលស្គាល់និងគាំទ្រផលិតផលម៉ាកសញ្ញារបស់ខ្លួនដូច្នេះសូមអញ្ជើញទស្សនានៅបទយកានេះដូចតទៅសហគ្រាសខ្នាតតូចនិងមធ្យមមានសារៈសំខាន់ណាស់សម្រាប់យុវជននិងសង្គមជាតិសហគ្រាសនេះបានកំពុងផ្ដល់កន្លែងការងារជាច្រើនដល់យុវជនខ្មែរទន្ទឹមនឹងមានវត្តមាននៅលើទីផ្សារសហគ្រាសនេះក៏តែងតែមានការពិបាកក្នុងការចាប់ផ្ដើមដំបូងផងដែរហើយក៏បានត្រៀមខ្លួនរួចជាស្រេចក្នុងការទទួលយកភាពបរាជ័យដើម្បីឈានទៅរកការអភិវឌ្ឍសហគ្រិននិងការបណ្ដុះបណ្ដាលការកែច្នៃដល់បុគ្គលិកជាបន្តបន្ទាប់ក្រុមហ៊ុន MG Pacific ជាសហគ្រាសមធ្យមក្នុងស្រុកមួយបានបើកសម្ពោធទីស្នាក់ការរបស់ខ្លួននៅរាជធានីភ្នំពេញដើម្បីចូលរួមចំណែកផ្សព្វផ្សាយនិងចែកចាយអំពីផលិតផលក្នុងស្រុកនិងជំរុញធ្វើយ៉ាងណាឲ្យប្រជាជនកម្ពុជាបានស្គាល់និងគាំទ្រផលិតផលនេះក្រុមហ៊ុននេះបានតស៊ូជំនះនឹងបញ្ហាប្រឈមនានាក្នុងជីវិតអាជីវកម្មតាំងពីចាប់ផ្ដើមដំបូងដែលមានមនុស្សធ្វើការតែ2នាក់គត់រហូតបានបើកសម្ពោធទីស្នាក់ការលក់និងចែកចាយនាពេលបច្ចុប្បន្ននេះក្នុងឱកាសបើកសម្ពោធនោះលោកតាំងសុជាតិដែលជានាយកប្រតិបត្តិក្រុមហ៊ុន MG Pacific បានឲ្យដឹងថាមុននឹងបានដោយសពថ្ងៃនេះលោកបានជួបបញ្ហាប្រឈមជាច្រើនក្នុងអាជីវកម្មទាំងបញ្ហាដំណើរការក្រុមហ៊ុននិងបញ្ហាធនធានបុគ្គលិកជាដើមប្រវត្តិតស៊ូរបស់ MG ដូចខ្ញុំបានថ្លែងខ្លះក្នុងពេលដែលបើកកម្មវិធីហ្នឹងគឺពិបាកបំផុតគឺការរើសបុគ្គលិករបស់យើងដោយសារអីដោយសារយើងតូអញ្ចឹងណាដូចថាចាប់ផ្ដើមបើកដំបូងភ្លាមមាននាយកមួយសមាជិកមួយណាបងហើយបន្ទាប់ពីហ្នឹងមកដូចថាអូខេទៅពីបុគ្គលិក50នាក់ជាប់50នាក់ដល់មកអត់មកធ្វើបានឯម្នាក់បាទនេះជាការលំបាកទីមួយរបស់យើងគឺខាងបុគ្គលិកបន្ទាប់មកពីតាក់ទងរឿង supplier ពេលណាដែលយើងតូយើងទិញអីវ៉ាន់បានថ្លៃទាំងអស់ចឹងយើងលក់វិញអត់បានថ្លៃទេតែពេលនោះជាការលំបាកដែលយើងត្រូវព្យាយាមពុះពៀយ៉ាងម៉េចឲ្យរួចផុតនឹងរយៈពេល1ឆ្នាំដែលជារយៈពេលដ៏លំបាកលំបិនបំផុតក្នុងការចាប់ផ្ដើម business ដែលយើងជាសហគ្រិនវ័យក្មេងតែពុំមែនជាមកពីក្រុមគ្រួសារដ៏ពងពោះថ្លៃថ្នូរគឺមានតែចំណេះតែអត់លុយបាទនេះជាការលំបាកមែនទែនគឺមួយធនធានមនុស្សអ្នក supplier ហើយនិងអតិថិជនបាទគឺទំនុកចិត្តពីអតិថិជនតែម្ដងលោកតាំងសុជាតិបានហៅ MGជាផលិតផលនិងម៉ាកសញ្ញារបស់កម្ពុជាក្នុងចំណោមសហគ្រាសជាច្រើននៅក្នុងប្រទេសកម្ពុជាក្រុមហ៊ុន MG Pacific បានជំរុញឲ្យមានការទទួលស្គាល់ MG ជាម៉ាករបស់កម្ពុជានៅលើទីផ្សារដែលសប្តាហ៍នេះស្ទើរតែគ្របដណ្ដប់នៅលើទីផ្សារទូទាំងប្រទេសកម្ពុជាទៅហើយម៉ាករបស់កម្ពុជាខ្ញុំឃើញមានគំនិតមួយថាអូខេខ្មែរយើងធ្លាប់ជាអ្នកពូកែខ្លាំងមួយដែរដល់ចុងក្រោយឥឡូវគឺដូចជាបរទេសគាត់មកវេលលុបច្រើនខ្មែរយើងដូចជា value too much ទៅលើតាក់ទង international brand ហ្នឹងបានអូខេខ្ញុំថាយើងមានចំណេះវិជ្ជាប៉ុណ្នេះដែរធ្វើឲ្យមានថាអូខេយ៉ាងហោចណាស់បរទេសគាត់បានប្រើម៉ាករបស់យើងហើយជាទូទៅសំខាន់បំផុតគឺអំពាវនាវឲ្យបងប្អូនខ្មែរយើងជួយគ្រប់គ្រងនៅផលិតផលខ្មែរយើងគឺយើងព្យាយាមទាំងគុណភាពសេវាកម្មនិងតម្លៃលោកតាំងសុជាតិបានបន្ថែមទៀតថា MG បានជ្រៀតចូលទីផ្សារតាមរយៈសហគ្រាសចុងភៅក្រុមហ៊ុនរៀបអាពាហ៍ពិពាហ៍ក្រុមហ៊ុនព្រានវិក័យប័ត្រតាមអេឡិចត្រូនិកនិងតាមបណ្ដាទីផ្សារនានាជាច្រើនមិនត្រឹមតែប៉ុណ្ណោះផលិតផលនេះនៅតែមានចន្លោះទីផ្សារជាច្រើនទៀតដែលក្រុមហ៊ុននឹងធ្វើការពង្រីកខ្លួនឲ្យបានកាន់តែខ្លាំងបន្ថែមទៀតនៅឆ្នាំ2018ខាងមុខទៀតខ្ញុំមើលឃើញច្រើនដូចថាអូខេម៉ាករបស់ខ្មែរតែមានតម្លៃខ្ពស់ចាប់ផ្ដើមពីអតិថិជនពីមធ្យមទៅលើគឺអត់មានតែម្ដងបាទអត់មានតែម្ដងអញ្ចឹងអូខេគឺឱកាសសម្រាប់ MG យើងដើម្បីពង្រីកលើទីផ្សារអត់មានប៉ះអ្នកណាប៉ះគឺមានតែ MG យើងដែលយើងចាប់យកនៅចំណាយអតិថិជនគឺពីមធ្យមទៅលើយើងចង់បានអូខេកុំឲ្យថារបស់ខ្មែរហើយធូរថ្លៃអត់គុណភាពមិនល្អឥឡូវយើងបដោតខ្លាំងលើអ្នកចែកចាយបន្តគឺយើងចែកចាយគ្រប់ខេត្តគឺទស្សនវិស័យរបស់ក្រុមហ៊ុន MG គឺឆ្នាំ2017នេះគឺមានគ្រប់25រាជធានីខេត្តក្នុងទីរួមខេត្តត្រូវតែមាន MG យ៉ាងហោចណាស់មាន10ហាងទៅ20ហាងក្នុងមួយទីក្រុងបាទ
ហើយឆ្នាំ2018ត្រូវតែមាននៅក្នុងប្រទេសជិតខាងយើងមួយឬក៏ពីរបាទក្នុងទីក្រុងរបស់ពួកគាត់គឺដើម្បីឲ្យពួកគាត់ទទួលបាននៅផលិតផលខ្មែរតែមានគុណភាពគឺជា brand ដ៏អស្ចារ្យមួយគួរបញ្ជាក់ថាការប្រកួតប្រជែងកាន់តែមានខ្លាំងឡើងនៅលើទីផ្សារនាពេលបច្ចុប្បន្ននេះជំរុញឲ្យម្ចាស់សហគ្រាសនិងក្រុមហ៊ុននីមួយៗត្រូវតែយកចិត្តទុកដាក់ខ្ពស់ក្នុងការបង្កើនគុណភាពផលិតផលនិងសេវាកម្មការរក្សាកេរ្តិ៍ឈ្មោះនិងការទទួលស្គាល់ម៉ាកសញ្ញានៃគុណភាពផលិតផលរបស់ខ្លួនជាដើមចាសសូមអរគុណជាអាណាចំពោះប្រិយមិត្តទស្សនិកជនចំពោះការតាមដានទស្សនានៅព័ត៌មានសេដ្ឋកិច្ចយប់នេះតាំងពីដើមរហូតដល់ចប់នៅពេលនេះនាងខ្ញុំសនសុខៀងនិងក្រុមការងារសូមអរគុណនិងសូមគោរពលា